ចានាងខ្ញុំសូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាហើយក៏សូមក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គទាំងអស់ដែលគង់នៅទាំង25ខេត្តក្រុងគ្រប់វត្តអារាមទូទីចិត្តទីឆ្ងាយទាំងអស់នាងខ្ញុំសូមធ្វើការអង្ការគោរពថ្ងៃនេះដែរនាងខ្ញុំចង់បង្ហោះចេញបញ្ចេញនៅវីដេអូឃ្លីបខ្លីមួយអរគុណដល់បណ្ដាលហើយប្រិយមិត្តទាំងអស់ដែលលោកតែងតែគាំទ្រនាងខ្ញុំដែលជាក្រុមសិល្បៈល្ខោនបាសាក់មហាជនវងទី1អលសមារាជធានីភ្នំពេញតែតែងតែគាំទ្រនាងខ្ញុំរាល់ការឡាយនៅកម្មវិធីល្ខោនបាសាក់នៃការសម្ដែងរបស់ក្រុមយើងខ្ញុំផងដែរហើយជាពិសេសអរគុណធំធំគឺមិត្តដែលជួយសែហើយក្រុមសិល្បៈយើងខ្ញុំផងដែរសូមជម្រាបនឹងជូនដំណឹងដល់បណ្ដាប្រិយមិត្តទាំងអស់ថានៅក្នុងឱកាសឆ្នាំក្រោយនេះខ្ញុំនឹងទទួលនៅសេះបង្ហាត់ថ្មីថ្មីដើម្បីបណ្ដោះបណ្ដាលនៅពន្លកកំពាំងនៃស្នងរិស័យខ្មែរយើងបន្តវេនអំពីគ្រូគ្រូចាស់ចាស់បន្ថែមទៀតហើយនេះដែរក្មួយស្រីរបស់ខ្ញុំហើយនៅមានក្មួយប្រុសហើយនឹងអូនអូនជាច្រើនដែលនាងខ្ញុំត្រូវបណ្ដោះបណ្ដាលដែលជាសិល្បៈចំនួនក្រោយសម្រាប់ក្រុមសិល្បៈមហាជនវងទី1អលសំអាងហើយដូច្នេះហើយបើសិនជាចង់បានក្រុមល្ខោនដែលមានទាំងផ្ទៃឆាកធំទូលាយរៀបផ្ទៃឆាកមានសោភ័ណភាពស្អាតហើយទាំងតួសម្ដែងតុបតែងប្រកបទៅដោយសោភ័ណភាពនិងភាពទាក់ទាញទៅដល់មហាជនគឺក្រុមសិល្បៈមហាជនវងទី1អលសំអាងនេះយើងតាក់យើងខ្ញុំតែម្ដងចា៎ហើយបើសិនជាចង់តាក់តងក្រុមល្ខោនមកសាក់យើងខ្ញុំទៅសម្ដែងគ្រប់កម្មវិធីបន់តូចធំទាំងអស់សូមតំណាក់តំណងតាមទូរស័ព្ទលេខ092 6611400 016 6611400 097 45 45 440ចា៎នាងខ្ញុំតំណាងឲ្យក្រុមសិល្បៈមហាជនវងទី1អរសម្អារាជធានីភ្នំពេញក៏សូមអរគុណទាំងអស់គ្នាហើយជូនពរដល់មិត្តទាំងអស់ឲ្យរកទទួលទានមានបានត្រជាក់ត្រជុំក្នុងក្រុមគ្រួសារមានភាពរីកចម្រើននៅក្នុងឆាកជីវិតចាសូមអរគុណសូមជម្រាបលា